ចឹងគឺចិត្តណាដែលជ្រក់នៅក្រោមម្លប់នៃបរតនត្រ័យដល់អញ្ចឹងយើងវាចែករូបចែកនាមដោយនាមរូបបរិច្ឆេទជាញាណអញ្ចឹងបានផងទៅវាអត់មានខ្លួនយើងអីណាចងេងចងាងពេញទៅនឹងទេក្នុងលោកហ្នឹងមានតែចិត្តដែលមានអារម្មណ៍ល្អជាមលុបដោយសេចក្តីថាចិត្តតិចនឹងឯងចឹងឆ្លងថ្មតិចហ្នឹងនិយាយពីចិត្តតិចវិញទៅហ្នឹងឯងថ្មតិចយើងបូជាប្រតនត្រ័យជាជើងតិចដៃប៉ុន្តែឥឡូវនិយាយពីតិចចិត្តហ្នឹងឯងញាតិញោមតិចចិត្តប៉ុណ្ណាហ្នឹងឯងតិចចិត្តទៅមុខក៏តិចដែរហ្នឹងឯងមាត់ក៏តិចណាតែខ្សែភ្នែកក៏ត្រជាក់ដាក់គ្នាដោយបយៈចក្ខុគឺណាមកអំពីមុខមាត់អីទាំងអស់ហ្នឹងជាចិត្តសមុទ្ឋានរូបវាកើតមានព្រោះចិត្តជាសមុទ្ឋានហ្នឹងឯងហើយតែកាលណាមុខនឹងខ្មោចមកពីចិត្តហ្នឹងវាជាខ្មោចហ្នឹងឯងមុខមេក៏មកពីចិត្តនឹងមេដែរមុខយៈក៏មកពីចិត្តយៈដែរហ្នឹងឯងចិត្តទេវតាបានមុខនឹងស្រស់ថ្លាជាទេវតាហ្នឹងចិត្តតច្ចរូបរូបកើតពីចិត្តចឹងសូមឲ្យចិត្តនឹងបានជ្រក់នៅក្រោមមលុបដល់តិចហ្នឹងឯងជាមួយគ្នានឹងប្រយ័ត្នលោភៈឬក៏រាគៈទោសៈមោហៈអីហ្នឹងវាបែបបួលអូសទាញចិត្តនឹងឲ្យមកនៅកដាលវាដៅហ្នឹងឯងហើយតាំងស្រែកតែមិនក៏ក្តៅម្ល៉េះអីនៅហាលថ្ងៃមិនក្តៅហើយមកលុបមានមិនក៏មិនជ្រកហ្នឹងឯងមលុបហ្នឹងគឺអារម្មណ៍ល្អរបស់ចិត្តណាហ្នឹងឯងត្រូវវឹកហាត់វឹកហាត់ឲ្យចិត្តនឹងជំនាញនៅក្នុងអារម្មណ៍របស់ខ្លួនឯងនឹងឯងចឹងគឺយប់ក៏ដោយថ្ងៃក៏ដោយមុននៅវត្តមុនទៅណាមកណាអីក៏ដោយចឹងគឺថាឲ្យចិត្តនឹងមានអារម្មណ៍ល្អនឹងឯងដែលជាមលុបរបស់ចិត្តមិនចម្ពាក់តេតិននឹងរបស់ក្នុងលោកនឹងអ្វីទៅច្រើនទៀតទេពីព្រោះតែកាលណាចិត្តនឹងត្រជាក់ហើយវាមានយើងក្តៅក្រហាយអីនៅណាទៀតគឺណាវាមានយើងអីផ្សេងពីកាយនិងចិត្តនឹងទៅទៀតហើយកាយហ្នឹងវាជាធាតុមិនដឹងនឹងឯងអត់មានដឹងក្តៅដឹងត្រជាក់ដឹងស្រេកឃ្លានដឹងសក់ទុកស្រឡាញ់ស្អប់កប់តោះអីទេសំបីតែបច្ច័យ4អាហារបរិភោគសម្លៀកបំពាក់អីជាដើមហ្នឹងក៏ចិត្តនឹងឯងអ្នករៀបចំឲ្យហើយបើចិត្តនឹងប្រកបទៅដោយសង្វរៈមានសតិសង្វរៈញាណសង្វរៈចឹងទៅក៏រៀបចំឲ្យសមរម្យសម្រាប់រូបកាយហ្នឹងហើយចិត្តនឹងឯងមិនប្រកបដោយឆន្ទរាគៈត្រេកអរពេញចិត្តអីទៅជាមួយនឹងបច្ច័យ4សម្រាប់រូបកាយទេចិត្តហ្នឹងគឺថាមានអាហារបញ្ញាហាអាហារគឺបុណ្យធម្មាអាហារអាហារគឺពធัวដែលជាអារម្មណ៍នេះឯងចឹងក៏ណារហូតដល់ទៅព្រះនិព្វានជាអារម្មណ៍របស់ចិត្តនឹងចឹងនាំឲ្យតិចគឺឧបនិស្សយបច្ច័យនៃកុសលចិត្តនឹងក៏មានហើយប៉ុន្តែសំខាន់គឺថាអារម្មណ៍គឺណាដែលនឹករលឹកដល់ទានដែលបានធ្វើហើយញាតិញោមគ្រប់គ្នាមានទៅខ្វះអីសេចក្តីល្អដែលបានធ្វើហើយមកសន្ធឹកនឹងឯងហើយមិនក៏មិនសบายចិត្តទៅនឹងឯងជួនកាលអញ្ចឹងព្រោះហេតុតែនឹកចង់បានអារបស់ដែលអត់ធ្វើឲ្យផ្លាតផ្លាត់ខានបានសេចក្តីសុខអារម្មណ៍ដែលនាំឲ្យសុខនឹងមានហើយហ្នឹងណានឹងឯងចឹងទៅជាបណ្ដោយមកឈួរកដាលថ្ងៃព្រោះតែចង់បានអារបស់ដែលអត់ឬអារបស់ដែលព្រាត់ទៅបាត់ទៅខ្លះខ្លះអីហ្នឹងតាំងមកឈួរយំកដាលថ្ងៃមកលុបមិនព្រមជ្រោនឹងឯងចឹងគឺរំលឹកថាពុទ្ធពធព្រះសង្ឃជាអារម្មណ៍ របស់ចិត្តចិត្តប្រកបដោយសទ្ធានិងបញ្ញាហើយបន្តទៅទៀតកាលណាបើយើងយល់ពីសទ្ធានិងបញ្ញានឹងជាមលោភតិចៈហើយយើងត្រូវដឹងថានាំឲ្យមានកម្លាំងចិត្តក៏ណាវាដូចជាយើងក្តៅចឹងទៅយើងបានមលុបជ្រក់ទៅវាតិចវាមានកម្លាំងឬក៏ស្រេកទឹកបានទឹកឆាំទឹកទទួលទានទៅវាមានកម្លាំងយ៉ាងណាសទ្ធានេះជាទឹកចិត្តណាចឹងក៏ណាជាទឹកចិត្តដែលនាំឲ្យមានកម្លាំងចិត្តមានកម្លាំងគឺសំខាន់ណាស់ណាយើងបាត់បង់អីបាត់បង់អីកុំឲ្យតែបាត់បង់កម្លាំងចិត្តងាប់ណាបាត់បង់កម្លាំងចិត្តអាចធ្វើអត្តឃាតបានចឹងបើមិនធ្វើអត្តឃាតទេក៏ទុកសោកមិនល្មមទេចឹងគឺថាកុំឲ្យបាត់បង់នៅកម្លាំងចិត្តគឺយើងត្រូវតែមានទឹកចិត្តនេះឯងបានដល់សទ្ធាដែលយើងបានដល់បរតនត្រ័យទោះជាម្ដេចម្ដាក៏មិនដល់ថ្នាក់ឲ្យយើងស្រែកថាអស់អាលីងហើយខ្ញុំអត់មានសល់អីទេវាអត់ដល់ថ្នាក់ប៉ុណ្ណឹងទេវាគ្រាន់តែជារឿងរបស់ខាងក្រៅទៅតែប៉ុណ្ណោះប៉ុន្តែវាមិនបានបាត់បង់នៅសម្បត្តិដែលជាអរិយទ្រព្យដែលយើងបានសន្សំហើយទេអានឹងឯងអានឹងគឺសម្រាប់ជាទឹកចិត្តឲ្យយើងរស់ធម្មតាយើងតែងតែមានបញ្ហានឹងឯងរឿងរ៉ាវក្នុងជីវិតនាំឲ្យកើតទុក្ខនឹងឯងអញ្ចឹងយើងត្រូវសិក្សាជាមួយគ្នានឹងការដែលយើងមានទឹកចិត្តកម្លាំងចិត្តហើយត្រូវសិក្សាតទៅទៀតសម្រាប់ដោះស្រាយនៅសេចក្តីទុក្ខនឹងទីបំផុតយើងនឹងដឹងថាអ្វីៗទាំងអស់ហ្នឹងមិនមែនឲ្យយើងកើតទុក្ខទេប៉ុន្តែមកអំពីវាមានសភាវៈធម៌មួយដែលមានឈ្មោះពីរម៉ាត់គឺមិនព្រមឈ្មោះតែពីរម៉ាត់ទេមិនព្រមអានឹងទេដែលឲ្យយើងកើតទុក្ខនោះប៉ុណ្ណាបើដល់យើងអប់រំចម្រើនបញ្ញាទៅវាកាត់មិនមួយចេញទៅនៅសល់តែព្រមគឺសុខកណាព្រមមិនបាននៅរបស់ដែលអត់គេណាហ្នឹងឯងព្រមមិនធัวនឹងមិនកើតមិនមានសម្រាប់ពុទ្ធបរិស័ទទេចឹងកណាធัวនឹងកើតទៅព្រមនឹងគឺកើតកើតកើតនៅចិត្តព្រមនឹងប្រកបដោយបញ្ញាព្រមមិនបាននៅរបស់ដែលអត់ដូចជាពាក្យថាភិក្ខុអីចឹងព្រះអង្គទ្រង់សម្ដែងចំពោះព្រាហ្មណ៍កន្លែងហ្នឹងសព្វសោនាមរូបស្មឹងយសនដ្ឋិមមេយិតាំងអសតាចៈអ្នកសោចតិសវេវិខោតិវចតិតេសេចក្តីប្រកាន់ក្នុងនាមរូបដោយសពគ្រប់នៃបុគ្គលណាណដ្ឋិមិនមានទេបុគ្គលនោះមិនសោកចំពោះរបស់ដែលអត់គេអសតាប្រែថាអត់មានអសតាចៈអ្នកសោចតិគឺមិនសោកមិនសោកសៅជាមួយនឹងរបស់ដែលមិនមានហ្នឹងហ្នឹងឯងដែលហៅថាវិខោសវេវិខោតិវចតិតេប៉ុណ្ណាហ្នឹងឯងព្រមអីទៀតណាយើងតែងតែស្វែងរកសេចក្តីសុខជាមួយនឹងរបស់ដែលពេញចិត្តអត់បានទីពឹងទេដរាបណានៅតែស្វែងរកការសប្បាយចិត្តការរីករាយជាមួយនឹងរបស់ដែលពេញចិត្តដរាបនោះរត់មិនរួចពីទុក្ខទោមនស្សទេសេចក្តីសុខពិតប្រកបដែលជាទីពឹងវានៅត្រង់ដែលព្រមព្រោះបានដឹងថាអ្វីៗក្នុងលោកមិនមែនចេះតែបានតាមចិត្តទេហ្នឹងឯងស្ដាប់ម្ដងទៀតណាតែធម្មតាមនុស្សយើងមានសេចក្តីសុខហ្នឹងសម្គាល់នៅត្រង់ដែលថាបាននៅរបស់ជាទីពេញចិត្តប៉ុន្តែសេចក្តីសុខពិតប្រាកដនៅត្រង់ដែលបានដឹងថាអ្វីៗមិនមែនចេះតែបានដូចចិត្តទេហ្នឹងឯងដឹងជាទិញចាំអត់ណោះពាក្យប៉ុណ្ណឹងហ្នឹងឯងទិញឲ្យចាំជួយរំលឹកមុនអាគមហ្នឹងប្រកែណាណានៅពេលដែលញាតិញោមកើតទុកទិញទៅ ក្នុងលោកនេះមិនមានអ្វីចេះតែបានដោយចិត្តទេពីព្រោះយើងកើតទុកគ្រប់រឿងទាំងអស់សិតតែមកអំពីចង់ណាហើយវាអត់បានដូចចង់ហ្នឹងហ្នឹងឯងអញ្ចឹងតលទិញគាថាហ្នឹងទៅណាមុនអាគមហ្នឹងគឺមិនមានអ្វីចេះតែបានដូចចិត្តទេរកការពិតឲ្យឃើញណាមើលមើលអាហ្នឹងគឺសច្ចធម៌ណាយើងជាកូនជាបុត្រជាធីតាព្រះអង្គគឺយើងមកសិក្សាការពិតព្រោះព្រះអង្គត្រាស់ដឹងនៅសច្ចធម៌ហ្នឹងឯងត្រូវព្រមព្រមម្យ៉ាងទៀតគឺអ្វីអ្វីក្នុងលោកសុទ្ធតែមានការប្រែប្រួលដូរផ្លាស់គឺណាត្រូវព្រមកន្លែងហ្នឹងយើងពិសោធន៍ជីវិតរបស់យើងមកហើយហ្នឹងហើយមានការជួបជុំយ៉ាងណាជាមួយគ្នានឹងបុគ្គលដែលជាទីស្រឡាញ់ពេញចិត្តរឿងរ៉ាវវ័យសភាពដែលមានការជួបជុំឬក៏ប្រកបទៅដោយលៀបយសណាទំនំខ្ពស់តកូលដែលថ្លៃធ្នូមានមុខមានមាត់អីហ្នឹងក្នុងសង្គមក្នុងលោកយ៉ាងណាវាកន្លងទៅចឹងអតីតាធម្មីនឹងឯងកាលដែលស្គាល់គ្នានឹងគឺអាចនិយាយថាស្និទ្ធស្នាលចិត្តដិតនឹងឯងដល់ទៅពេលកន្លងទៅ2 3 4 5ឆ្នាំមិនដែលបានទំនាក់ទំនងសូម្បីតែទូរស័ព្ទទូរសាអីនឹងសោះក៏คล้ายទៅជាមនុស្សណាដូចជាថ្មីមិនមានភាពស្និទ្ធស្នាលហើយក៏សឹងតែថាភ្លេចមុខគ្នាទៅទៀតមិនមែនត្រឹមតែភ្លេចឈ្មោះទេទៅណាមុនដំបូងភ្លេចឈ្មោះណាអាចឃើញរូបថតអីទៅចាំយូរទៅភ្លេចទាំងមុខទៅទៀតវាត្រូវប្រែប្រួលខ្លះ4 5ឆ្នាំហ្នឹងឯង10ឆ្នាំទៅគឺភ្លេចតែមែនទេហ្នឹងឯងចាប៉ុន្តែរឿងបែកគ្នាក៏ម្យ៉ាងដោយសារអញ្ចឹងដោយសារមិនមានទំនាក់ទំនងនឹងគ្នាឃ្លាតគ្នាក្នុងរយៈពេលយូរអានឹងម្យ៉ាងម្យ៉ាងណាអាញិចអាញ៉ុកនឹងគ្នាពេកនឹងស្ដាប់បានអត់ណាអាញិចអាញ៉ុកហ្នឹងឯងនឹងរកពាក្យអីថ្មីមួយចំនួនណាវាអាញិចអាញ៉ុកអាញ៉ៃអាញ៉ៃហ្នឹងហ្នឹងឯងអាហ្នឹងឯងខ្វះការគិតធ្វើអីអីទៅវាដូចថាពាក្យសម្ដីនិយាយក៏មិនបានគិតចង់ស្ដីចង់ថាក៏ថាទៅហើយរឿងចង់បានអីសូមអីអីហ្នឹងមិនបានពិនិត្យមើលរបស់ដែលគេស្រឡាញ់អីអីហ្នឹងក៏សូមទៅហ្នឹងឯងគឺធ្វើឲ្យមានការបែកគ្នាដែរហ្នឹងឯងឲ្យមានការបែកគ្នាអាហ្នឹងគឺដោយសារវាមានភាពដែលចិត្តដិតហើយស្និទ្ធស្នាលហើយក៏ប៉ុន្តែវាមានភាពដែលខ្វះការប្រុងប្រយ័ត្នក្នុងក្នុងការដែលធ្វើអីក្នុងការដែលនិយាយអីហ្នឹងចឹងមានការបែកបាក់គ្នាក៏ងាយដែរចឹងហើយចំណុចនេះក៏គួរសម្រួលបន្តិចដែរក៏ណាគួរសម្រួលពីព្រោះភាពជាមិត្តហ្នឹងក៏ជារឿងសំខាន់មួយសម្រាប់ជីវិតក្នុងការផ្ដល់កម្លាំងចិត្តក៏ណានិយាយពីកម្លាំងចិត្តគឺសទ្ធានិងបញ្ញាដែលដល់បរតនត្រ័យព្រមទាំងទានសិលភាវនាអីដែលយើងបានបំពេញហ្នឹងអាហ្នឹងសំខាន់លេខ1ហ៎ប៉ុន្តែយើងក៏កុំភ្លេចចំពោះកល្យាណមិត្តព្រោះព្រះពុទ្ធអង្គទ្រង់សម្ដែងកល្យាណមិត្តហ្នឹងគឺសំខាន់ណាស់ក្នុងព្រះមច្ចរិយធម៌ចឹងដែលនឹងអាចឲ្យសម្រេចបានទាំងមូលណា មិនមែនពាក់កណ្ដាលទេព្រះអនន្តលោកគិតថាកល្យាណមិត្តពាក់កណ្ដាលលោកអ្នកបដិបត្តិពាក់កណ្ដាលនឹងឯងតែព្រះអង្គបដិសេធហើយគឺថាកល្យាណមិត្តនឹងគឺជាឧបការៈដល់ព្រះមច្ចរិយធម៌ដល់អរិយមគ្គអង្គ8ហ្នឹងទាំងមូលតែម្ដងមិនមែនពាក់កណ្ដាលទេអញ្ចឹងត្រូវសម្រួលកន្លែងនឹងដែរប៉ុន្តែកល្យាណមិត្តនឹងទោះជាមិនច្រើនក៏ដោយនឹងឯងយើងមានមិត្តច្រើនមិនមែនថាសិតតែជាមិត្តល្អទេហើយក៏មិនមែនសិតតែទុកចិត្តអីទាំងអស់ទេគ្រាន់តែថាយើងមិនស្អប់អ្នកណាអ្នកណាអញ្ចឹងនឹងឯងដោយអំណាចមេត្តាណាប៉ុន្តែមិនមែនថាយើងត្រូវទុកចិត្តនោះគ្រប់គ្នាទេហើយក៏មិនមែនសិតតែជាមិត្តល្អអីទៅទាំងអស់ទេនឹងឯងហើយមិត្តល្អនេះសំបីថាតែម្នាក់ក៏ដោយមិនបាច់ចាំនិយាយដល់ទៅ2 3តែម្នាក់ក៏សំខាន់សម្រាប់ជីវិតប៉ុន្តែឲ្យតែជាមិត្តល្អពិតប្រាកដណាគុណធម៌របស់មិត្តល្អហ្នឹងសំខាន់ណាស់ណាថ្នាក់ដូចព្រះដ៏មានពភាកព្រះអង្គរាប់ថាព្រះអង្គជាកល្យាណមិត្តដល់អ្នកទាំងឡាយចឹងនឹងឯងមានវិខជាដើមហ្នឹងដែលធ្វើឲ្យអ្នកទាំងឡាយសម្រេចព្រះមច្ចរិយធម៌ទាំងមូលចឹងគឺក្នុងរឿងដែលយើងមានមិត្តដូចថាមិនលើសអីគ្នាប្រមាណក៏ស្មើស្មើគ្នាអីចឹងក៏ជួយជាកម្លាំងចិត្តនឹងគ្នាបានចឹងគឺយើងបានជាយកគ្នាជាមិត្តហើយយើងក៏បានខ្សែគប់ជាមួយគ្នាបដាបដាយើងបានបើកភ្នែកទាំងពីរមើលគ្នាហើយកណានឹងឯងដើម្បីឲ្យដឹងថាវាមានទំនាក់ទំនងអីដែលសមរម្យថាមានគ្នាពីរនាក់អីចឹងដល់ទៅពេលសម្រេចថាយកជាមិត្តចិត្តដិតហើយអានឹងគឺយើងអាចបិទភ្នែកម្ខាងអីខ្លះបើកភ្នែកម្ខាងអីចឹងទៅនឹងឯងកុំបើកទាំងពីរអីទៀតព្រោះយើងបើកមើលសពគ្រប់រួចហើយនឹងក្នុងន័យដែលថាយើងបានពិចារណាសម្លឹងមើលហើយតែដល់ទៅថាយើងបានជាមិត្តភក្តិនឹងគ្នាហើយយើងកុំចិត្តតែចង់បានភាពសម្បូរបែបពីមិត្តភក្តិនឹង100%ពីព្រោះយើងដឹងគ្នាហើយថានៅមានកិលេសវាមិនអាចថាត្រូវសពគ្រប់ទាំងអស់ទេនឹងឯងចឹងយើងត្រូវយល់អញ្ចឹងណាយើងក៏មិនអាចថាមានអីល្អ100%ទៅឲ្យមិត្តភក្តិយើងដែរអញ្ចឹងក៏យើងកុំចង់បានត្រូវកុំចង់បានល្អឥតខ្ចោះឥតមានខុសអីសោះនោះនឹងឯងយើងនាំគ្នាមកដល់បរតនត្រ័យហើយស្ថិតនៅក្នុងការវឹកហាត់អប់រំទាំងអស់គ្នាទេនឹងឯងបិទភ្នែកខ្លះចឹងទៅត្រង់ដែលថាអ្វីដែលវាជាការខ្វះខាតនឹងអានឹងឯងជាប្រយោជន៍ដល់ការដែលយើងជួយគ្នាបានពេលដែលយើងមានទុក្ខព្រួយអីរឿងអីណានេះមួយគឺមិត្តចិត្តដិតជាងគេនឹងឯងដែលដឹងរឿងយើងដែលយើងអាចប្រាប់បានមិនប្រាប់អ្នកណាអ្នកណីក៏តែអ្នកដែលចិត្តដិតនឹងហើយគាត់មិនកើតទុក្ខគាត់មានកម្លាំងចិត្តគាត់អាចជួយនិយាយហើយមានភាពស្រឡាញ់ដោយស្មោះនឹងឯងនៅពេលដែលយើងកើតទុក្ខយើងក៏ត្រូវនឹកឃើញថាមានអ្នកស្រឡាញ់យើងមិនតិចដែរទេមានមេត្តាបិតាមានអ្នកដទៃណាណាក៏ច្រើនដែរដែលស្រឡាញ់យើងមិត្តភក្តិអីហ្នឹងណានេះដើម្បីជាកម្លាំងចិត្តដើម្បីឲ្យយើងប្រឹងប្រែងជាយាមជំនះនៅឧបសគ្គនឹងឯងតាមពិតឧបសគ្គហ្នឹងវាមិនមែនមករារាំងអីទៅទេនេះអាគំនិតយើងចុះចាញ់ឧបសគ្គនេះគិតថាឧបសគ្គហ្នឹងមកវារារាំងជីវិតយើងអញ្ចឹងទៅបានជាយើងវាមិនអាចនឹងឆ្លងឧបសគ្គនឹងរួចនឹងឯងតែបើយើងមានកម្លាំងចិត្ត ដោយការដែលយើងដល់បរតនត្រ័យនិងនឹករលឹកឃើញអំពើល្អដែលយើងបានធ្វើផ្ទាល់ដោយខ្លួនយើងពុទ្ធបរិស័ទយើងសន្សំសេចក្តីល្អរឿយរឿយកាន់តែមានទឹកចិត្តនិងកម្លាំងចិត្តច្រើនហើយបានកម្លាំងចិត្តអំពីអ្នកដែលស្រឡាញ់យើងនឹងឯងនៅពេលដែលយើងនឹកថាមានអ្នកដែលស្រឡាញ់យើងក៏ច្រើនអាហ្នឹងជាកម្លាំងចិត្តយើងត្រូវដឹងគុណមិត្តភក្តិតាមនឹងផងដែរអ្នកដែលមិនស្រឡាញ់យើងគេអាចតេះដៀលយើងនឹងឯងតែយើងមិនដល់ទៅថ្នាក់ខូចចិត្តអីដោយសារអ្នកអតីតតេះដៀលទេព្រោះមានអ្នកដែលស្រឡាញ់យើងអ្នកដែលឲ្យកម្លាំងចិត្តយើងក៏មានច្រើនដែរនឹងឯងចឹងយើងក៏មិនចាំបាច់ទៅឆ្លោះប្រកែកតបតអីជាមួយនឹងអ្នកដែលតេះដៀលយើងនោះទេពីព្រោះគ្រាន់តែគិតរកពាក្យតបតទៅគេវិញហ្នឹងយើងកើតទុកបាត់ទៅហើយនឹងឯងអញ្ចឹងគឺសេចក្តីអត់ធន់មេត្តាការឲ្យអភ័យហើយនឹងបញ្ញាមកគ្រប់គ្រងគុណធម៌ទាំងអស់ហ្នឹងត្រូវយល់ដឹងអ្វីអ្វីគឺថាវាមានហេតុមានបច្ច័យត្រឹមត្រូវគឺចិត្តសន្តានអ្នកដទៃដែលសន្សំមកហ្នឹងយ៉ាងម៉េចដែលជាសមុទ្ឋាននាំឲ្យមានការនិយាយបែបហ្នឹងកើតឡើងអញ្ចឹងយើងត្រូវយល់ដឹងជាការពិតដោយបរមត្តយើងមើលឲ្យហួសអ្នកដទៃហ្នឹងចូលឲ្យដល់ចិត្តចេតសិករូបទៅនឹងគឺយើងនឹងឃើញការពិតហើយហើយមិនបន្ទុះមិនទាស់ជាមួយនឹងការពិតទេគឺព្រមជាមួយគ្នានឹងការពិតនឹងឯងអញ្ចឹងត្រូវមានការព្រមនឹងឲ្យតាន់ពេលវេលាហ្នឹងចឹងឬក៏ថាវាយឺតបន្តិចក៏ដោយតែយើងនឹងពិចារណាដើម្បីនឹងរងាប់នៅការកើតទុក្ខហ្នឹងហើយបើយើងមានកម្លាំងទាំងពីរហ្នឹងកម្លាំងមួយគឺកម្លាំងខាងក្នុងដែលកើតមកពីការដែលយើងដល់បរតនត្រ័យនិងបំពេញសេចក្តីល្អដោយខ្លួនឯងណានឹងឯងវាយើងឧទាហរណ៍ថានឹកដល់សិលរបស់អ្នកដទៃរហូតដល់ទៅសិលរបស់ព្រះអរិយៈអាហ្នឹងគឺសង្ឃានុសតិទេមិនមែនសីលានុសតិទេបើសីលានុសតិគឺតតែសិលរក្សាខ្លួនឯងដែលឲ្យបៃតិបាមកជានឹងគឺនឹករលឹកដល់សិលហើយមានចិត្តស្ងប់រងាប់នឹងពុទ្ធបរិស័ទយើងពិនិត្យកន្លែងហ្នឹងណានៅពេលដែលនឹករលឹកដល់សិលរបស់ខ្លួនហើយតើមានសេចក្តីសុខទេឬក៏មានទំនងដូចជាក្តៅក្រហាយអានឹងត្រូវដោះស្រាយណាទុកមិនបានទេណានឹងឯងគឺតតែដល់កម្រិតថានឹកដល់សិលហើយគឺមានសេចក្តីសុខឲ្យជាកម្លាំងចិត្តដើម្បីដោះស្រាយរឿងខាងក្រៅរឿងខាងក្រៅហ្នឹងគឺយើងអាចលះបង់បានសំខាន់ណាស់ដែលអាចយើងលះបង់បានយើងអាចចោលបានពីព្រោះដោយសារយើងមានរបស់ខាងក្នុងបើយើងអត់មានទីពឹងខាងក្នុងទេយើងមិនអាចនឹងលះបង់នៅរបស់ខាងក្រៅមិនអាចចោលបានទេគឺយើងវាទីពឹងយើងវាសង្ឃឹមរបស់ខាងក្រៅហ្នឹងសបកសបកហ្នឹងតើយើងវាអត់មានក្លិនខាងក្នុងដូច្នេះតលដែលមានក្លិនបានមានការលះបង់នៅអ្វីៗជាសម្បកនឹងទៅបានហើយការលះបង់នេះជាវិធីដោះស្រាយសំខាន់ណាស់ណាក្នុងជីវិតណានឹងឯងតលតែបដិបត្តិទៅសម្រេចបានពីព្រោះត្រូវអាស្រ័យទីពឹងខាងក្នុងហើយទីពឹងខាងក្នុងយើងមិនមែនទៅសូមពីគេណាបានតលបដិបត្តិទៅអប់រំឲ្យមានកុសលធម៌ហ្នឹងពិតពិតឲ្យបាននៅភាពកក់ក្ដៅនឹងហើយកម្លាំងពីកល្យាណមិត្តយើងធ្វើជាមិត្តល្អត្រូវចេះឲ្យកម្លាំងចិត្តដល់គ្នាចឹងហើយត្រូវយល់ថាលោភៈទោសៈមោហៈដែលមានរៀងរៀងខ្លួនទាំងយើងទាំងគាត់នឹងមិនមានអ្នកណាធ្វើឲ្យខ្លួនឯងទេដើម្បីលះបង់នៅអាការចាប់ទោសចាប់កំហុសខ្លួនឯងនិងចាប់ទោសចាប់កំហុសអ្នកដទៃចោលចេញមួយនឹងឲ្យបានគណាអត់មានអ្នកណាធ្វើឲ្យខ្លួនឯងទេគ្មានអ្នកណាធ្វើអាក្រក់ឲ្យខ្លួនឯងទេគ្មានអ្នកណាទៅធ្វើជារៀបជាធិមរណៈឲ្យខ្លួនឯងទេវាជាលក្ខណៈរបស់សង្ខាររូបវេទនាសញ្ញាសង្ខារវិញ្ញាណទេតើដែលវាជារៀបជាធិមរណៈហ្នឹងនឹងឯងដូច្នេះ គឺយើងចេះតែសិក្សាទៅឲ្យបាននៅការយល់ដឹងហ្នឹងដល់ទៅអញ្ចឹងសូម្បីតែឧបសគ្គមកដល់ក៏អាចคล้ายទៅជាលេបទៅជាសំណាងបានចឹងអត់មានរឿងរឿងអ្វីដែលថាអាក្រក់ហើយហើយធ្វើឲ្យយើងនឹងឯងមានការបាត់បង់នៅទឹកចិត្តបាត់បង់នៅគុណប្រយោជន៍ហើយដល់នៅភាពអាប់អោនទៅទេកាលណាបើយើងមានកម្លាំងចិត្តបែបហ្នឹងទាំងក្នុងទាំងក្រៅមានតែជំរុញឲ្យយើងរឹតទៅខ្ពស់ទៅទៀតឧទាហរណ៍ដោយឧបការជីវៈឧបការជីវៈហ្នឹងមិនបាននាងចាប៉ាហ្នឹងនៅក្នុងប្រធេរីគេថាឈ្មោះនាងចាប៉ាទៀតអដ្ឋថាឡែងខ្លះឈ្មោះឆាវ៉ាគឺណាហ្នឹងហើយឈ្មោះអីក៏ឈ្មោះដែរយើងគ្រាន់តែយកជាគតិហ្នឹងឯងនាងហ្នឹងមិនកូនរបស់នាយព្រានហើយគោរពឧបការជីវៈហ្នឹងថាជាព្រះអរហន្តប៉ុន្តែដល់ទៅដល់ដំណាក់កាលស្រឡាញ់នាងចាប៉ាហ្នឹងលេបបាយមិនរួចហើយព្រាមហ្នឹងក៏គាត់សំគុំឲ្យទៅហើយវាមានវ័យខុសគ្នានាងចាប៉ាហ្នឹងគេវាពេញវ័យនៅក្មេងអាឯងវល់តែបួសយូរហើយវាចាស់បន្តិចទៅកណាហ្នឹងឯងនៅចាស់អីក៏ដោយអឺស្រឡាញ់ដែលមិនតាន់បានលះវាមានអញ្ចឹងហើយឃើញគេក្មេងហ្នឹងក៏ស្រឡាញ់ចឹងដែរមិនមែនថាឈប់ស្រឡាញ់ទេណាហើយដល់ទៅវាមិនត្រូវគ្នាអញ្ចឹងណាមួយខ្លួនឯងអត់ចេះធ្វើអីទៀតណាវាមានពីរចំណុចមួយចាស់ពីរអត់ចេះធ្វើអីចេះតែរែកសាច់ប្រើកម្លាំងកាយហើយនឹងបក់រុយគឺណាដល់អញ្ចឹងបានតែកូនមួយនាងចាប៉ាហ្នឹងវាអស់អាទឹកចិត្តស្រឡាញ់អីអីហ្នឹងទៅពីដើមក៏មិនជាស្រឡាញ់អីដែរតែទៅពុកសំគុំហើយក៏ចេះតាមហ្នឹងទៅហ្នឹងឯងតែគោរពគោរពកាលដែលឪណែនាំថាជាព្រះអរហន្តហ្នឹងចេះតែគោរពជ្រះថ្លាទៅដែលធ្លាក់ចុះមកថាស្រឡាញ់ក៏តាមឪទៅដូច្នេះវាអត់បានផ្អែមល្ហែមអីជាមួយដល់វាអត់មានអាចិត្តស្រឡាញ់ពីក្នុងមកវាអត់ផ្អែមមានតែការចំអកលក់ឡាយបំពេកូនអីហ្នឹងក៏បំពេចំអកអញ្ចឹងទៅអាអឺអាអឺកូនអ្នកចេះតែបក់រុយដេកទៅអញ្ចឹងបំពេកូនហ្នឹងវាថែមអាអឺអាអឺកូនអ្នកចេះតែរែកសាច់ដេកទៅកុំយំឪណែឯងហ្នឹងវាចេះតែប៉ុណ្ណឹងហើយយំអីបាត់ប្រពេហ្នឹងវាចំអកអាហ្នឹងតលឃើញប្តីមកបាននិយាយអញ្ចឹងឲ្យលឺអញ្ចឹងហ្មងហ្នឹងឯងអាហ្នឹងឯងវាជារឿងនៅក្នុងជីវិតណាវាជារឿងនៅក្នុងជីវិតហ្នឹងណាប៉ុន្តែការដែលមាននៅកល្យាណមិត្តគេណាព្រះអង្គបានស្ដេចយាងអំពីអជ្ជបាលនីក្រោធហ្នឹងទៅកាន់ព្រៃអសិបតនមិកទេយវ័នដើម្បីសម្ដែងបឋមចក្រហ្នឹងព្រះអង្គបានទៅធ្វើជាកល្យាណមិត្តរបស់ឧបការជីវៈហ្នឹងព្រោះព្រះអង្គមានអនាគតាំងសញ្ញាណព្រះអង្គជ្រាបឧបនិស្ស័យនៃឧបការជីវៈហើយព្រះអង្គទ្រង់ធ្ងន់ក្នុងធម៌ព្រះអង្គមិនយាងទៅដោយរិទ្ធអីទៅដល់ព្រៃអសិបតនមិកទេយវ័នទាំងដងទេព្រះអង្គឆាបយកមួយនឹងសិនក៏ណាក្នុងដំណើរផ្លូវសំបីពេលហ្នឹងមិនតាន់បានយល់ដឹងធัวអាអីមែនក៏ប៉ុន្តែគឺស្គាល់ព្រះអង្គហើយថ្ងៃក្រោយមានការអីទៅរកតថាគតទៅសួរគេឈ្មោះអានន្តជីនៈហ្នឹងគេប្រាប់ តថាគតនឹងហើយព្រះអង្គផ្ដាំអញ្ចឹងណាព្រះអង្គដឹងថាមុខគេទៅរកព្រះអង្គហើយហ្នឹងឯងហ្នឹងឯងទៅនេះបានស្គាល់ព្រះអង្គអញ្ចឹងដល់ទៅពេលមានទុក្ខវានឹកឃើញព្រះអង្គមានតែព្រះអង្គនឹងឯងជាទីពឹងដល់ទៅលើកហ្នឹងក៏ប្រាប់ថាកុំថាអញ្ចឹងប្រាប់ប្រពន្ធណាកុំថាអញ្ចឹងមិនមែនអត់ប្រាប់ទេប្រាប់ប្រពន្ធហ្នឹងដឹងថាប្តីហ្នឹងចេះឈឺចិត្តដែររត់ទៅថាថែមហ្នឹងឯងចឹងដល់អញ្ចឹងប្រាប់ថាចេះតែថាអញ្ចឹងទៀតខ្ញុំរត់ចោលហ្នឹងឯងហើយវាមានខ្លាចរត់ចោលនឹងអីណាវាអត់ខ្លាចទេវាមិនដឹងមែនមែនផងថាហ្នឹងតែទីបំផុតគាត់ក៏រត់ទៅមែនទៅទៅរកព្រះអង្គនៅវត្តចេតពុនទៅសួរភិក្ខុសង្ឃហើយព្រះអង្គទ្រង់ជ្រាបថាថ្ងៃហ្នឹងមកហើយព្រះអង្គផ្ដាំភិក្ខុសង្ឃទាំងឡាយថាមានអ្នកដែលមករកតថាគតឈ្មោះអនន្តជីអ្នកហ្នឹងគឺឲ្យទៅជួបតថាគតទៅហ្នឹងឯងនេះខ្ញុំកណាគ្រាន់តែលើកឡើងឲ្យឃើញថារឿងវាបាក់ទឹកចិត្តវាអាចដល់ថ្នាក់សម្លាប់ខ្លួនណាសប្ងៃហ្នឹងលឺរឿយរឿយហើយណាជ្រោយចវាដូចម្សិលមួយថ្ងៃអីចឹងឯងហ្នឹងឯងហ្នឹងក៏រឿងក្នុងក្រុមគ្រួសាររឿងចងករឿងអីអីហ្នឹងសម្បើមចឹងបន្តបន្តហ្នឹងឯងរឿងនៅនឹងក្រុមគ្រួសារណាមួយជីវភាពវាក្រណារឿងក្រហ្នឹងនាំឲ្យបាក់ដោយសារថាអត់មានធัวផងណាអត់មានធัวម្ល៉េះវាអត់ចេះសង្គ្រោះគ្នាអត់ចេះសន្តោសគ្នាវាក្រតែទ្របកុំឲ្យវាក្រចិត្តកុំឲ្យវាក្រប៉ុនកុំឲ្យវាក្រធัวមានអីទេហ្នឹងឯងដែលមានធัวទៅវាចេះតែមានសម្បត្តិខាងក្នុងទៅអាចញញឹមរស់គ្នាបានចឹងដល់ទៅវាក្រទាំងអស់ចឹងទៅវាអត់ចេះញញឹមរស់គ្នាកើតហ្នឹងហើយវាអត់អាចនឹងគោរពគ្នាទៅកើតណាហ្នឹងឯងភរិយាហ្នឹងក៏មើងងាយស្វាមីដោយសារតែប្តីនឹងឯងរអីអត់បានវាខ្វះចំណេះដឹងវាឈឺវាចាស់វាពិការអីអីទាំងអស់ហ្នឹងសិតតែជាហេតុដែលឲ្យប្រពន្ធមើងងាយលើកលែងតែប្រពន្ធមានធម៌ចឹងណាប្រពន្ធអត់ធម៌ហើយគឺចាំបាច់ត្រូវតែមើងងាយប្តីប្រមាណមុខហ្នឹង8មុខប៉ុណ្ណាដែលភរិយាមើងងាយប្តីហ្នឹងហើយអារឿងហ្នឹងឯងដែលធ្វើឲ្យសម្លាប់ខ្លួនរឿយរឿយហ្នឹងគឺនិយាយពីរឿងប្តីយកព្រោះសាច់រឿងដែលមានទៅតាមហ្នឹងហើយក៏ប្រគុណចាស់បានពិចារណាតាមសំគួរផងដែរក៏ណាប៉ុន្តែទូទៅវាទាំងអស់តែគ្នាហ្នឹងទេរឿងបាក់ទឹកចិត្តអីហ្នឹងទាំងប្រុសទាំងស្រីទាំងភរិយាស្វាមីអីហ្នឹងហើយកម្លាំងចិត្តអីហ្នឹងក៏ហ្នឹងដូច្នេះគឺចាំបាច់យើងត្រូវតែមានធัวជាទីពឹងនឹងឯងយើងអាចពឹងរបស់ខាងក្រៅដើម្បីយើងនៅសុខសប្បាយជាមួយគ្នានឹងអ្វីបានរហូតទេណាគឺយើងនឹងរីករាយអស់កាលជានិច្ចជាមួយនឹងធัวជាទីពឹងមិនត្រឹមតែក្នុងលោកនេះនឹងរីករាយក្នុងបរលោកទៀតអិធៈមោទតិបេចៈមោទតិហ្នឹងហើយឬក៏អិធៈនន្តតិបេចៈនន្តតិតតបញ្ញោឧភយដ្ឋៈមោទតិឬក៏នន្តតិព្រះអង្គសម្ដែងទាំងពីរនឹងធម្មិកបាសកព្រះអង្គសម្ដែងមោទតិចំណែកជាមួយនឹងសុមនៈទេវីកូនស្រីពៅលោកសិទ្ធិអនាថបណ្ឌិតព្រះអង្គសម្ដែងនន្តតិប្រែថារីករាយដូចតែគ្នាហ្នឹងអ្នកដែលធ្វើបុណ្យរមែងរីករាយក្នុងលោកទាំងពីរគឺទាំងក្នុងលោកនេះទាំងក្នុងបរលោកហ្នឹងឯងដូច្នេះជាមួយនឹងឧបការជីវៈហ្នឹងគឺវាមានរឿងដែលគួរឲ្យសម្លាប់ខ្លួនមែនប៉ុន្តែដោយសារមានកល្យាណមិត្តជាកម្លាំងចិត្តមិនតាន់មានធัวជាទីពឹងខាងក្នុងមែនប៉ុន្តែមានកល្យាណមិត្តទៅរហ្មងទៅរហើយក៏អង្គទទួលសម្ដែងពធឲ្យស្ដាប់រឿងរ៉ាវក្នុងជីវិតនឹងឯងចឹងគឺ កាត់មិនមួយចេញទៅគេថាមិនព្រមហ្នឹងកាត់មិនមួយចេញទៅគឺដោយសារបញ្ញាបានកាត់បានចឹងគឺណានៅសល់តែព្រមវៃវៃគ្រប់យ៉ាងគឺជាការពិតព្រមមិនបានរបស់ដែលអត់គឺណាព្រមទទួលនៅរឿងដែលថាវាកើតឡើងនឹងឯងដោយបញ្ញាគឺណាព្រមទទួលដោយបញ្ញាមិនមែនរឿងនឹងចាំបាច់ត្រូវតែឲ្យយើងកើតទុកទេមកពីយើងមិនព្រមទេតាហើយវាមិនមែនងាយព្រមឯណាតោះតែមានបញ្ញាតោះតែមកជួបព្រះអង្គព្រះអង្គសម្ដែងប្រាប់ព្រមសម្រាប់អនាគាមិផលទេណាហ្នឹងឯងឧបសម្បទានឹងព្រះរាមាពភាកទៅហើយនាងចាប៉ាហ្នឹងក៏មិនមែនឧបនិស្ស័យលមៈលមុំទេណាទេណាមានកូនមួយឈ្មោះសុផតហ្នឹងស្រាប់តែឧបនិស្ស័យព្រះរហ័តហើយដល់ទៅថាប្តីមកបួសមែនអីទៅមែនតាទៅមើលចាំមើលអត់ឃើញមកវិញឃើញមកវិញពួរកូនទៅតាមចឹងអាងកូននឹងឯងអាងកូនហើយបាននៅក្នុងប្រធេរីគាថាហ្នឹងមានហើយមានពាក្យឆ្លើយឆ្លងហើយហើយពាក្យឆ្លើយឆ្លងហ្នឹងនៅពេលដែលនាងចាប៉ាហ្នឹងដឹងថាប្តីហ្នឹងណាដឹងថាប្តីហ្នឹងខ្មៅទៀតចឹងទៅនិយាយចរចាហ្នឹងហៅបរោះខ្មៅហើយអាដល់អាពេលលួងលោមគេហៅបងខ្មៅកណាហ្នឹងឯងទោះជាបរោះខ្មៅក៏អត់មកបងខ្មៅក៏អត់មកដល់អត់មកយកកូនមកទុកនឹងឪពុកទៅបួសតាមទៀតណាទៅបួសតាមនាងចាប៉ាហ្នឹងសម្រាប់ព្រះរហ័តណាសម្រាប់ព្រះរហ័តហើយបានពោលពាក្យហ្នឹងពោលពាក្យអង្កាលឲ្យមកតាមបងខ្មៅហ្នឹងបងខ្មៅថាម៉េចហើយខ្លួនឯងហ្នឹងថាម៉េចឆ្លើយឆ្លងគ្នាហ្នឹងគឺនឹករលឹករឿងរ៉ាវហ្នឹងពោលជាប្រធេរីគាថាហ្នឹងឯងចាប៉ាធេរីគាថា3ដក57ចឹងនៅតាមហ្នឹងទៅហ្នឹងឯងហើយឧបនិស្ស័យទាំងអស់គ្នាទាំងបានព្រះដ៏មានពភាកហ្នឹងជាកំពូលនៃកល្យាណមិត្តរបស់យើងហើយយើងណាគ្រប់ព្រះអង្គគ្រប់គ្នាសូមមានទឹកបតីទឹកចិត្តជ្រះថ្លានៅក្នុងអាសាលហបូជាគឺថាថ្ងៃខួបកំណើតពធទេសនាដែលជាចក្ខុរបស់យើងថាអញ្ចឹងតែហ្មងទៅពីព្រោះពេលល្ងិតយើងមើលអីអត់ឃើញនឹងឯងដល់តែមានបតិបទៅបានយើងមើលឃើញយ៉ាងណាមិញអវិជ្ជាដែលធ្វើឲ្យយើងមិនដឹងផ្លូវទៅកាន់ទីបំផុតទុក្ខដែលមានបតិបគឺពធទេសនាដែលធ្វើឲ្យយើងមានបញ្ញាមានភ្នែកបានឃើញផ្លូវហើយខួបកំណើតប្រសង់រាប់លានកោតអង្គទាំងគាត់ណាសំបីតែមួយអង្គក៏យើងធ្វើខួបកំណើតប្រគេនលោកចៅចូលរំរំដល់ទៅរាប់លានកោតអង្គហើយថ្នាក់សិទ្ធិព្រះអញ្ញាកោនដេញៈព្រះបញ្ញវគិភិក្ខុព្រះយសសម្លាញ់ព្រះយសរហូតមកព្រះអគ្គសាវកអីទាំងអស់ហ្នឹងយើងធ្វើខួបកំណើតប្រសង់ហ្នឹងសរុបទាំងអស់ដូច្នេះគឺថារីករាយរះថ្លាណាស់នឹងឯងហើយពុទ្ធបរិស័ទយើងជ្រក់នៅក្រោមម្លប់នៃបរតនត្រ័យហ្នឹងទៅណានឹងឯងគឺយើងមិនចាំបាច់ទៀមទាឲ្យម្លប់ពេញទាំងផែនដីទេគ្រាន់តែជាអារម្មណ៍នៃសេចក្តីសុខស្ងប់ចិត្តប៉ុណ្ណឹងបានហើយនឹងឯងចឹងកាលណាបើចិត្តនឹងស្ងប់ហើយបានយើងដឹងថាអ្វីៗនឹងឯងក៏ស្ងប់ក៏រៀបរយទៅតាមចិត្តរបស់យើងអញ្ចឹងយើងកុំចាំបាច់តល់តែពិភពលោកនឹងរៀបរយសុខសប្បាយអីហើយបានយើងសុខតាមអត់ទេចឹងអត់ទេអត់មានថ្ងៃអញ្ចឹងទេពីព្រោះរឿងអ្វីៗនឹងវារៀបចំដោយចិត្តគិតរបស់យើងទៅនឹងឯងចឹងរឿងអាកំបាំងណាផ្លូវចិត្តនឹងឯអាកំបាំងណាយើងហាក់ដូចជាថាអ្វីៗនឹងមានយ៉ាងនេះមានយ៉ាងនោះប៉ុន្តែដោយសារចិត្តគិតមានរឿងឲ្យយើងស្រឡាញ់មានរឿងឲ្យយើងស្អប់មានរឿងឲ្យយើងភ័យមានរឿងឲ្យយើងកើតទុក្ខឲ្យយើងអអីហ្នឹងយើងស្មានតែមានអញ្ចឹងមែនក្នុងលោកហ្នឹងតាមពិតគឺសាងដោយចិត្តគំនិតគិតឡើងទៅទាំងស្រុងទាំងប៉ុន្តែសភាពនៃលោកនេះដែលជាអារម្មណ៍នៃបញ្ញាហើយគឺជាអារម្មណ៍នៃសេចក្តីស្ងប់ជាអារម្មណ៍នៃការរលត់ទុក្ខជាអារម្មណ៍នៃការដែលមិនប្រកាន់ កណាប្រកាសនៅភាពសញ្ញតាឡើងតែប៉ុណ្ណឹងទេអញ្ចឹងគឺខ្ញុំកណារៀបរាប់សេចក្តីនៃពធឆ្លងស្មតិចៈគឺនិយាយពីតិចចិត្តហើយនឹងអសាលហបូជាសរុបសេចក្តីនៃពធគឺថាកម្លាំងសម្រាប់ពុទ្ធបរិស័ទយើងគឺកម្លាំងក្នុងបានដល់ប្រតនត្រ័យជាសរណៈហើយនឹងកុសលធម៌ដែលបានបំពេញហើយសូមឲ្យមានទឹកចិត្តបំពេញសេចក្តីល្អតទៅជាតិចុះដើម្បីជាកម្លាំងខាងក្នុងរបស់យើងហើយនឹងទី2គឺថាត្រូវចេះរក្សានៅកល្យាណមិត្តនឹងឯងចឹងគឺត្រូវតែចេះផ្ដល់កម្លាំងចិត្តត្រូវតែចេះស្រឡាញ់ឲ្យបានជាទីពឹងនឹងឯងចឹងគឺយើងចេះស្រឡាញ់ខ្លួនឯងហើយក៏យើងចេះស្រឡាញ់អ្នកដទៃក្នុងការដែលណែនាំគ្នាឲ្យបាននៅលោកយៈកុសលនិងលោកតរកុសលជាទីពឹងនេះទៅយើងនឹករលឹកឃើញគុណដល់គ្នានឹងគ្នាគណារឿងនាំគ្នាទៅក្នុងបាបក្នុងអកុសលផ្សេងផ្សេងទីបំផុតមិនមានការនឹករលឹកឃើញគុណអំពីគ្នានឹងគ្នាទេចឹងគណានឹកឃើញតែរឿងសៅមងដូចជាការស្ដីបន្ទោសឲ្យគ្នាទៅវិញទាំងដែលមានសេចក្តីក្តៅក្រហាយខ្លួនឯងអានឹងការដែលស្រឡាញ់គ្នាដឹកនាំទៅនៅក្នុងរឿងលោភៈរឿងរាគៈអីទាំងអស់ហ្នឹងទីបំផុតគឺអត់មានលទ្ធផលឲ្យយើងរីករាយទេយើងស្រឡាញ់គ្នាតាមផ្លូវពធស្រឡាញ់ដឹកនាំគ្នាឲ្យបានលោកយៈកុសលដែលជាឧបនិស្ស័យនៃលោកតរកុសលជាទីពឹងនិងបានយើងនឹករលឹកឃើញគុណសូម្បីតែភរិយាស្វាមីនឹករលឹកឃើញគុណដែលបានដឹកនាំគ្នាជួយគ្នាមកដល់បរតនត្រ័យហើយនឹងបានបំពេញនៅសេចក្តីល្អជាកម្លាំងចិត្តដល់គ្នាទាំងអស់ហ្នឹងនឹងឯងហើយមួយចំណុចទៀតគឺថាយើងកើតទុកមិនមែនរឿងអ្វីទាំងអស់មកឲ្យយើងកើតទុកទេយើងចាំអញ្ចឹងដើម្បីយើងមានកម្លាំងចិត្តដោះស្រាយគឺថាមកពីមិនព្រមទេដែលនាំឲ្យយើងកើតទុកអញ្ចឹងគឺយើងមកដល់ប្រតនត្រ័យនេះគឺយើងសិក្សានៅសច្ចធម៌ដោយបរិញ្ញានឹងកាត់មិនចេញនៅសល់តែព្រមដូច្នេះយើងរស់នៅក្នុងពិភពលោកនៃសេចក្តីសុខស្ងប់នេះឯងចឹងសូមអនុមោទនាចឹងណាហើយគុណចាស់អង្គខន្តិសារោកណាបាននិមន្តពីព្រោះព្រះអង្គជាធម្មប្រធានមួយដែលគុណចាស់ព្រះអង្គសុមនោបានណាប្រកាសហើយហើយសូមគុណចាស់ចូលរួមបន្តិចចឹងណាបន្តិចទៅណាបាន10នាទីអីចុះណាដើម្បីបញ្ចប់នៅក្នុងពធទេសនាចឹងដោយប្រហប្រតិអនុគ្រោះដើម្បីបានប្រកាសរីករាយជ្រះថ្លាតទៅចឹងណាអ្នកមធុរតនតយសៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរតន៍មានពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីជ្រះថ្លាតទៅនឹងបានតាំងចិត្តបូជាចំពោះព្រះសម្មាសម្ពុទ្ធព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បានត្រាស់ដឹងហើយនៅក្នុងលោកដោយសេចក្តីជ្រះថ្លាហើយនឹងបានប្រកាសសម្ដែងចូលរួមជាធម្មទានចំពោះលោកគ្រូបានប្រកាសសម្ដែងពធអំបញ្ញមិញគួរយើងពុទ្ធបរិស័ទទាំងភិក្ខុសាមណេរបាសកឧបាសិកាគឺជាអ្នករួមគ្នាសាងនៅកម្លាំងសទ្ធាអ្វីលើលោកមានច្រើនបែបព្រះអង្គកាសសម្ដែងថាមានច្រើនបែបតែអ្វីទាំងអស់នោះពុំស្មើនឹងព្រះពុទ្ធរតនៈឡើយពុំស្មើនឹងព្រះធម្មរតនៈឡើយពុំស្មើនឹងព្រះសង្ឃរតនៈឡើយដែលមានច្រើនបែប អង្គការសម្ដែងទៅលើរតនៈផ្សេងផ្សេង មានកែវពិទូ កែវផលិត កែវកញ្ចក់ កែវពេល កែវវ៉ា ព្រមទាំងកហបណៈ បុគ្គលជាទីសបាយ បុគ្គលមិនជាទីសបាយ នឹងគឺថាច្រើនបែបហើយ។ ជីវិតរបស់យើងផ្ដេកផ្ដួលទៅក្នុងបំណងដែលកើតមកអំពីវិតកៈចេតសិក។ វិតកៈចេតសិកគឺជួនកាលទៅមិនមែនសិតតែត្រូវទាំងអស់ ហើយប្រកាសជាការត្រេះរិះខុស។ ការត្រេះរិះខុសនេះធ្វើឲ្យជីវិតយើងនឹងឯងដួល ដោយអាស្រ័យជំនឿយើងនឹងតិចផង ការជឿពពុទ្ធនឹងតិចផង ការជឿពធនឹងតិចផង ការជឿប្រសង់នឹងតិចផង។ អញ្ចឹងធ្វើឲ្យជីវិតរបស់យើងនឹងគឺថាអាចដួលទាំងស្រុងក៏បាន ព្រោះអាស្រ័យការរាប់អានទៅជាមួយនឹងបុគ្គលហ្នឹង ការរាប់អានទៅជាមួយបុគ្គលហ្នឹងគឺលំបាកណាស់។ អញ្ចឹងឲ្យញាតិញោមមានសទ្ធាខាងក្នុង គឺថារាប់អានទៅជាមួយនឹងសទ្ធាសម្បទា សិលសម្បទា ចក្កសម្បទា និងបញ្ញាសម្បទា។ គុណធម៌ទាំងអស់នេះឯងដែលព្រះសម្មាសម្ពុទ្ធអង្គកាសសម្ដែងថា លួងចិត្តយើងមិនឲ្យឃើញនៅទោសកំហុសបុគ្គលណាមួយឡើយ នឹងអត់ឲ្យឃើញទោសកំហុសទេ ពីព្រោះកំហុសទាំងអស់លើលោកនេះ បើមិនឲ្យបថុជនខុស តើឲ្យអ្នកណាខុស? ឲ្យព្រះអរិយបុគ្គលខុសដូចម្ដេចទៅបាន? ព្រោះព្រះអរិយបុគ្គលសំបីលោកមានការភ្លៀងភ្លាត់ទៅដោយកាយវាចា ក៏លោកមិនទៅកាន់អបាយភូមិដែរ។ តែយើងណែគួរឲ្យអាណិតបថុជនដូចគ្នាណែ គេទេ ដែលគ្រាន់តែភ្លៀងភ្លាត់បន្តិច គឺយើងនៅកំពុងតែចាប់ភ្លើងហើយ ទាំងមិនស្គាល់ភ្លើងទៅទៀត ហើយក៏ចាប់ទាំងពេញទៅទៀត គេទេ។ ហើយភ្លើងក្នុងទីហ្នឹងសំដៅយករាគៈ ទោសៈ មោហៈ ដែលជាឫគល់នៃអវិជ្ជាហ្នឹង គឺកើតមានចំពោះបុគ្គលមិនដឹងហ្នឹងណា មិនព្រមហ្នឹងណា មិនទទួលហ្នឹងណា។ អញ្ចឹងព្រមទទួលទាំងអស់ណា ព្រមទទួលទៅ ព្រោះយើងបានស្ដាប់ធម៌មិនមែនតិចឆ្នាំឯណា ញាតិញោមខ្លះ 20 ឆ្នាំហើយ ហើយពេញចិត្តទៅជាមួយលោកគ្រូទៀត លោកគ្រូអញ្ជើញទៅណាធ្វើដំណើរទៅហ្នឹងហើយ។ ប៉ុន្តែសូមកុំឲ្យពេញចិត្តតែកាយទេណា ឲ្យវាព្រមល្មមចិត្តផងហ្នឹងហើយ កុំឲ្យស្រឡឹងមកលោកឯង លោកមិនដល់អញទេ អញក្រនបាយជាងលោក។ ជួនកាលលេងទូរស័ព្ទដាក់លោកម៉ាំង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 មកវិញហ្មង ដូចលោកនឹងស្អីអញ្ចឹងគេដែរ។ តាមពិតទៅគួរតែយើងសិក្សា គួរតែយើងសង្កេតពិនិត្យទៅថា អ្វីអ្វីគ្រប់យ៉ាងដែលមានឆន្ទៈ មានបំណងល្អក្នុងជីវិតរបស់យើង អត់មានអ្នកណាម្នាក់ដឹងជាមួយយើងនោះទេ មានតែយើងម្នាក់ឯងប៉ុណ្ណោះដឹងគ្រប់យ៉ាង អាក្រក់ក៏ដឹង ល្អក៏ដឹង គេទេណា។ យើងសុខក៏ដឹង ទុក្ខក៏ដឹង។ អ្នកដតីយ៉ាងច្រើនថា អូ យើងព្រាត់ម្ដាយគ្រាន់តែសួរបន្តិច យើងព្រាត់ឪពុកគ្រាន់តែសួរបន្តិច យើងព្រាត់បងប្អូនគ្រាន់តែសួរបន្តិច យើងអស់ទ្រព្យសម្បត្តិគ្រាន់តែសួរបន្តិច ប៉ុណ្ណឹងឯង ហើយយើងអឃើញគេទៅសួរប៉ុណ្ណឹង យើងអអប៉ុន្តែបើសិនជាយើងម្នាក់ម្នាក់មិនបាននាំគ្នាអរតនីនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធ ដែលជាមកុដថ្លៃនៃលោកទេ តើយើងមានអីជាវត្ថុតាងសម្រាប់ថ្លឹងថ្លែងទៅ? ព្រោះព្រះធម៌នឹងសម្រាប់ថ្លឹងថ្លែងជីវិតយើងនឹងហើយ សម្រាប់ថ្លឹងថ្លែងចិត្តយើងនឹងហើយ។ ហើយចិត្តយើងនឹងតើទទួលស្គាល់តែពាក្យល្អ ឬក៏យើងអត់ទទួលស្គាល់ពាក្យអាក្រក់ដាក់ទេ? អញ្ចឹងម្នាក់ម្នាក់ទទួលស្គាល់តែពាក្យល្អទេណា។ ព្រះសម្មាសម្ពុទ្ធណា វេរញ្ចកម្មព្រាមជេរព្រះអង្គសម្បើម ព្រះអង្គនៅតែទទួលស្គាល់ថា អើ អ្នកឯងជេរហ្នឹងត្រូវហើយ ជេរតថាគតត្រូវហើយ ប៉ុន្តែត្រង់អ្នកឯងជេរមិនត្រូវ គេទេ។ ព្រះអង្គសម្ដែងអញ្ចឹង ដល់យើងបានទេ ចងចើមលើជេរខ្ញុំហ៎ ណាបើថាលោកកាចផងកាចដាក់លោកវិញទៅលោកស្លូតក៏ធម្មតាអញ្ចឹងទៅតែសំខាន់បំផុតថ្ងៃនេះឆ្លងកោរតិចខុសឆ្គងអីម្ដេចម្ដាក៏ដោយសូមឲ្យញាតិញោមនឹងបង្កើនសទ្ធាសម្បទាសីលៈសម្បទាចកៈសម្បទាមកវិញមកហើយមានមេត្តាអនុគ្រោះដល់គ្នានឹងគ្នាអ្វីអ្វីគ្រប់យ៉ាងមិនមែនជារបស់យើងទេវាគ្រាន់តែសភាពកើតឡើងហើយក៏រលត់ទៅវិញទាំងគឺថាយើងហួងហែងនេះគ្រាន់តែកម្លាំងនៃរាគៈកម្លាំងនៃទោសៈកម្លាំងនៃមោហៈទីបំផុតទៅយើងអ្នកហួងហែងក៏ទៅជាចំណីដីចំណីភ្លើងអត់មានអ្វីអ្វីដែលយើងខំហួងហែងមកកណោមកក៏អត់បានអីសម្រាប់យើងដែរសូមអនុមោទនាណាសាធុសាធុចឹងអរគុណគុណចាស់ចឹងឲ្យប្រាក់បុជាពធទេសនាពុទ្ធបរិស័ទជាទូទៅបាន142ម៉ឺនហើយនឹងប្រាក់ដុល្លារ318ដុល្លារហើយពុទ្ធបរិស័ទចូលរួមដោយបាសកច័ន្ទលៀងស្វាមី50ដុល្លារបាសិកាពោធិវីនិងអ្នកម្ដាយបាសិកាជូសុហៀងស្វាមីព្រមនឹងបុត្របាសិកាលួងណារ៉េត75ដុល្លារបាសិកាកាំងកណៃ100ដុល្លារហើយក្រុមឡានបាសិការំដួល65000បាសិកាវ៉ាន់មនីព្រមទាំងកូនចៅ20ដុល្លារបាសក់តែមប្រេងឡុងបាសិកាហ៊ុនហេងនិងអ្នកម្ដាយកាន់លឿងព្រមទាំងកូនចៅ100000បាសិកាជួនស្រីអ្នកម្ដាយកូនចៅ100000បាសិកាខឹមតាន់100000បាសិកាផាំងស្រួយនិងកូនប្រសាកូនបកើតចៅ100000ហើយបាសិកាសំណាងសីពៅ50000បាសិកាឡោគឹមលៀង50000បាសិកាគឹមចន្ទា50000បាសិកាជាសណាវី50000បាសិកាសូពូលីន50000បាសិកាអឹងរិទ្ធរីព្រមទាំងអ្នកម្ដាយនិងក្រុមគ្រួសារ30ដុល្លារបាសិកាសេកឆាវីព្រមទាំងអ្នកម្ដាយនួនលៀងស៊ីមព្រមទាំងបុត្រធីតា20ដុល្លារហើយនឹងរថយន្តម៉ាក់វុត135,000ទាំងបាសិកានួនមេលេនស្វាមីព្រមទាំងបុត្រព្រមទាំងញាតិ160,000ឡានម៉ាក់វុតឡានធំ175,000ទាំងបាសិកាច័ន្ទបុផាណានិងបុត្រ20,000បាសិកាហេងបរិយ40,000ក្រុមបាសិការស់ចិន26,000ទាំងដោយក្តីជ្រះថ្លាបាសិកាដួងរវី20ដុល្លារឯកដំអេតប្រាងនិងលោកជំទាវ50ដុល្លារទាំងកណាហ្នឹងហើយអញ្ចឹងបូកសរុបទៅប្រាក់ដុល្លារបាន683ដុល្លារហើយប្រាក់ខ្មែរ312ម៉ឺនប៉ុណ្ណាអញ្ចឹងបានជិត6លានទាំងបាន5លានជាងកណាបានជាង5លានអញ្ចឹងគឺទុកដាក់នៅនឹងគណៈកម្មការបន់ដើម្បីបានចាត់ចែងរៀបចំបន់អសាលហបូជាថ្ងៃស្អែកត្រូវមានការរៀបចំច្រើនដែលប្រសង់500ព្រះអង្គខ្វះខាតអីនឹងយ៉ាងណាសូមគណៈកម្មការបន់គ្រប់គ្រងដោយគុណចាស់ព្រះអង្គសំណោគុណចាស់ព្រះអង្គទាំង3ព្រះអង្គគណៈដែលមុនសម្ដែងពធផងហើយគ្រប់ព្រះអង្គហ្នឹងក្នុងគណៈកម្មការបន់និមន្តនឹងជើញចាត់ចែងដើម្បីឲ្យជាទីសប្បាយរីករាយជ្រះថ្លានៃពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់ដែលបានជើញមកនៅនាព្រះសក្យៈមនីចេតិយចឹងគឺថាជាចេតិយធំប្រចាំស្រុកខ្មែរយើងគ្រប់ព្រះអង្គគ្រប់គ្នាដែលពុទ្ធបរិស័ទយើងជ្រះថ្លានឹករលឹកឃើញដល់ព្រះសម្មាសម្ពុទ្ធចឹងជាបន្តទៅនឹងបានវេនៅថ្មតិចសមិទ្ធិនេះដើម្បីបានបូជាចំពោះព្រះរតនត្រ័យចឹងប៉ុណ្ណាដោយក្តីជ្រះថ្លាគុណចាស់អង្គវេចឹងនាំវេណាគុណចាស់វេណាកណាបានអនុញ្ញាតពីគុណចាស់ជាតំណាងប្រសង់សូមបាយគុំគុណចាស់អង្គព្រះប្រឡាត់គន់ខេត្តពងឆ្នាំងអង្គគ្រូចៅអធិការគ្រប់ឋានានុក្រមមន្ត្រីសង្ឃថេរានុថេរៈ ដែលជាទីជ្រះថ្លាប្រសង់ដែលបានប្រតិបត្តិត្រួតត្រងព្រះសាសនាត្រួតត្រងពធព្រះវិន័យដោយក្តីជ្រះថ្លាអញ្ចឹងញាតិញោមបែរភក្ត្រាទៅភ្នំបច្ចេកដីណាហើយភក្ត្រាហ្នឹងប្រែមកថាមុខស្រស់ហើយស្រស់ហ្នឹងខ្ញុំថែមទេណាបាទហ្នឹងហើយភក្ត្រាហើយនឹងមុខហ្នឹងដូចគ្នាទេមិនថែមស្រស់មួយទៀតក៏ណាជាមួយគ្នានឹងទឹកចិត្តដែលយើងបានពេញបុណ្យកុសលទាំងហ្នឹងហើយដោយក្តីរីករាយបានបូជាបរតនត្រ័យទៀតហើយគ្រាន់តែយើងបានលើកដៃសំពះបរតនត្រ័យហ្នឹងក៏ហៅពេញសែនក្រមិនងាយរកក្នុងសង្សារវដ្តទេបានឲ្យទាន500រៀល1000រៀលអីអីនេះក៏យើងត្រូវគិតថារកបានដោយក្រក៏ណាមិនងាយយើងនឹកមើលតទៅណាពីមួយជាតិទៅមួយជាតិតើយើងមានឱកាសបានឲ្យទានអញ្ចឹងបានដែរទៀតទេនឹងឯងចឹងដូច្នេះពេលនេះឯងជាពេលដែលយើងអាចបំពេញបានហើយនឹងអប់រំបញ្ញាកំណត់ឧបាទានខណ្ឌ5នឹងឲ្យឃើញសត្វទេធម្មេអនត្តាដោយអត្ថាជាអនត្តាដើម្បីមិនកង្វល់នឹងខ្លួនឯងទៅវែងឆ្ងាយទាំងសូមអនុមោទនាណាមុននឹងវេមុនគុណចាស់ចយន្តតោមួយមេសិនណារីករាយទុកព្រះអង្គណារតនីសូមអនុញ្ញាតពីគុណចាស់ព្រះអង្គគ្រូព្រះប្រឡាត់គុណខេត្តជយន្តោពោធិយមូលសាចាននន្តនអេវងបង្វិជយោហោហេសជាសច្ចយមង្គលេអបរាជិតបាលង្កេសីសេអភិសេកេសាពពុធានាងអាកបតកមតតសុនកតាំងសមង្គលំសពភិតាំងសមហតោចសយថាងព្រហ្មចារិយសពតេខិណងវិចាកម្មងបតេខិណងបតេខិណងមโนកម្មងបតេខិណងនិកតវានលភន្តតេបតេ